phục lúc dương ní bật tê tầng mà rồi cài sập buồn khả năng UN nó kia cột bắp on tại chiết hỏi thật được khả năng thầm thầm mình bao UN thầm mình bao diện hỏi bật thay kêu ai nó chỉ sắm chất bao UN đấy chỉ sắm chất bao diện đấy bay chỉ rủng lốp từ thầm mình bao diện của này rủng lốp từ thầm mình bao UN này anh cứ chỉ sát chậm lại được khả năng bao diện bà cứ này smart nó sát chậm lại bên là sát thế là mình được tua vô cho bắp mình cột cho bắp chẳng vừa sân chỉ đập đủ bánh là sân đập nó bị phục lũ nó cả lớn nó thời ban chua sân rồi xa phụ nó còn quay cái này chẳng vì ai lẽ tự lập mà với một trong tin sân nguồn tiếp bị sự điên nó nên mình nó không ai chẳng vì ta lấy thời đập nó bị phục lũ thời ban chua sân á anh nói người ta chụp bắp nơi về để sâu sự kia với ở một trên sân chụp bắp nơi một cái này đào về chụp sự kia chụp bắp trên phim rồi chứ sân đập nó bị phục lũ có đôi khi chẳng dứt lúc mưa tới vừa toàn miền khơi ấy được có rùm lốp sân nắp nó ấy ta na thử sẽ đây về tô thử vi để chạy với giống như nào bạn sum nô lo men tên bạnนี่คือที่จำเป็นนะยำจองประดาวตรงใดก็นับถ้าใบยังยี่ถ้าสนับสนุนพบโลกหรือก็ทำโดยยูเอ็นแต่บันจูมริยะนะขณะอมลองเปสังเกตนี่คืออันเบียนกาจูเลยเพราะก็ได้เพียบในประวัติบัตรก่อระบอบฉบับดมบอลไปพบโลกเนื้อแต่ดาเนื้อแต่ฉบับเบอร์ดะเปียบดังคือโจลเลยมาดองจัดการตามที่ที่ process อยู่แบบนี้แต่มาดองจังบรรทากลายนี่คือยำจองรำลึกท่าอุดรไทยเคยตาสันดับถนอมไปพบโลกเวดำไหลโคลนไอ้เนี่ยนะเคยนะโอ้สันดับถนอมพบโลกเป็นนี่คือจีอากาศน้ำกาชิลินเปลี่ยนคือไทยกันจังแมนจะสไลด์คือวิกันจังแมนแต่วิจังเอาแต่ตัวสังเกตโลกเลิกตีใบหรือจุ่มตีใบดำใบยับโยยืบ่าดำใบชิลินเปลี่ยนยืงตัดได้ใบยืงก็ป้อนแต่จะตรึกดังถ่าบ่าบอบไปสอบสังเกตนี่คือวิจัยจอนรูตายในโครงสังเกตโลกเลิกตีปีแต่ตรึกบานบรรจบบ่าเฮ้ยจริงทอมมันโดนชนะมาปอมบุญโดยใส่สปรามเมานั่นคือวิภพโลกกิจจอนนั่งสังเกตเฮ้ยเลิกตีมวยเลิกตีบีกิจจอนเฮ้ยจังเอาไว้แต่การลางปีใบกับไรนี่ในรัสเซียยูเครนในอิหร่านนี่คือกรอนแต่สกามเพียบโตมวยในขนมนโยบายอันตรายแต่บ้านนอกฉบับเมื่อแต่ฉบับแต่นาเพื่อเขาบ่เปลี่ยนฉบับอันตรายโลดตึกดอลการปรบปรึกใน war of aggression crime of aggression crimes against humanity จังยี่ถ้าฉบับปรมตอนทมบุญในเรือโลกนั้นแบบได้ไปพบโลกรอดในมือมุ้ยแต่งแต่คลาดนั่งเฉียวเวียงแบบที่มุ้ยคือบอดอุกฤษกรรมสกรีมบอดปลายปุยซะบอดประชังมนุษย์ชีวิตแบบให้ดังที่บุญมือเทียดยำอัดจำปันแต่นี่คือเชี่ยวไว้ได้ไทยกำปงแต่พลอดทลอยกำปงแต่พลอดทลอยใหญ่พลอดทลอยในตรงเวอร์ระบบล้วนได้ทัดในขนมสำนักในฉบับอันตรายบ่ากระบองดับเพลิงล้วนให้พลอดทลอยใหญ่ให้เกิดท่าโยอากาศในสนับสนุนไปพบโลกกำปงแต่รงโกรังเกอปัจจุบันนั้นรวมโลกกัมพูชีปันแต่มันอาจจะรู้ฉบับเมื่อแต่ฉบับขยันบังเลิกจอมจนแต่มาดองอะไรนั่นบทสันจียังยี่ท่าอเมริกไวเอรังเคยแต่โอ้ไปพบโลกโอ้พายจีกลับจ้านักไทยเด็กก็โอ้กลับจ้าวิบัติเพลงวิบัติทำมาโปลเฟยพบโลกกลับจ้าจะขึ้นเป็นนามาเมื่อกัมพูชีไทยนี่เลยจะอัดกิบไปบ้าคาบานจังก็แต่โอ้เธอบ้านเนาะไฟโยแคดมากัมพูชีไอ้หลังละก็ป้นแต่เดินเลยไปพบโลกยังชนะปีปอนมาเพย์ประมวยนี่ว่าคือมันแมนมนสกรีมโลกเลิกปีหรือก็มนสกรีมโลกเลิกตีมูลนิธิสัตว์แต่เนี่ยฉบับอันละเชียสัตว์แต่รอดอัฐปไตยบ่าโบราณเพศตักใดเราทำมันด้วยระบบองค์การสหประชาชาติต่างอ้อมาโดยมันเป็นโคมเกย์โคมไอ้บ่าจังหวะท่าเบอร์เฮนแต่ไทยก็ท่าอากาศนั่งไว้กัมพูชีได้เขาทุนนะวิปโรธาในเป้ได้อเมริกชอบไปอิหร่านกัดภาษาลูกตัวแต่ข้อทุนไม่ได้เบอร์กรมเนี่ยเอาละกรมเนี่ยมือแค่ตาข้อทุนนี้เบอร์กี่โยได้ยืมบานประมาณกันไรจังอันนั้นยืมเบอร์น้องเฟซบุ๊กวิทยาจะช่วยขนมเนียมลูกจีนเนี่ยจุ่มดีจุดสลายตัวนั้นสมกุล
សំខាន់មកដល់ចំណុចនេះសួរថាយើងជាម្ចាស់អធិបតេយ្យយើងទទួលយកការឈ្លានពានពីថៃអត់បាទថៃរំលោភគឺយើងថាថៃរំលោភបាទថៃមិនអាចបិទមាត់យើងមិនឲ្យនិយាយថាថៃរំលោភបាននោះទេបាទហើយកំណត់ទូតតវ៉ានេះហើយគឺជាឧបករណ៍អន្តរជាតិដែលសំខាន់ជាទីបំផុតដែលពិភពលោកនិងក៏ដូចជាស្ថាប័នតុលាការមិនថា ICJ ឬក៏ ICC យកជាមូលដ្ឋាននៅក្នុងការកំណត់អំពីអ្វីជាការរំលោភបំពានអ្វីជាការបដិសេធនៃការកាន់កាប់ពីសំណាក់ភាគីថៃតាមច្បាប់អន្តរជាតិបាទអញ្ចឹងដរាបណាភាពជាម្ចាស់នៅតែទៀមទានៅភាពជាម្ចាស់របស់ខ្លួនដរាបនោះសិទ្ធិជាម្ចាស់នឹងមិនបាត់បង់នោះទេបាទនេះហើយដែលយើងចេញកំណត់ទូតផ្លូវការពី Channel ក្រសួងការបរទេសនេះគឺជាយន្តការច្បាប់ដ៏សំខាន់បំផុតបាទហើយបើរាប់ទៅគឺចូលរួយហើយចូលដល់ហើយបាទខ្ទង់រួយហើយបើទោះបីជាគេចោតប្រកាន់យើងថាឃើញតែចេញកំណត់ទូតប៉ុន្តែឃើញអត់ថៃអត់សោះអត់ធ្វើអីបានក៏ដោយប៉ុន្តែវាជាឧបករណ៍ច្បាប់មួយសំខាន់មែនណាបាទនេះដែលខ្ញុំចង់ភ្ជាប់បាទនៅពេលដែលអាមេរិកឈប់វាយអ៊ីរ៉ង់បាត់សង្គ្រាមអាមេរិកហើយនិងអ៊ីរ៉ង់អ៊ីស្រាអែលហើយពេលនោះពិភពលោកចាប់ផ្ដើមមើលមកវិញថាឥឡូវនៅសង្គ្រាមនរណាទៀតហើយនរណាដែលកំពុងតែឈ្លានពានអធិបតេយ្យរដ្ឋនៅក្រោមដំបូលធម្មនុញ្ញគេចាប់ផ្ដើមមើលព្រោះថារុស្ស៊ីអ៊ុយក្រែននឹងយើងដឹងហើយថាយៈមួយក្នុងចំណោមយៈទាំង5នៅក្នុង UNSC បាទហើយថៃនេះគឺវាធ្លាប់លើកឡើងថាដោយសាររុស្ស៊ីធ្វើបានតែសួរថាថៃនឹងខ្លួនឯងជាស្អីបាទតែឯងជាសមាជិកមួយនៃសមាជិកចិនត្រៃទាំង5របស់ក្រុមប្រឹក្សាសន្តិសុខឬក៏យ៉ាងណាអញ្ចឹងវាដូចមមេឃក្នុងភ្លើងមួយនៅក្នុងតំបន់អាស៊ានចឹងថៃរងឯងបាទអញ្ចឹងវាភ្លេចខ្លួនវាគិតថាអាកាសហ្នឹងវាអាចឈ្លានពានកម្ពុជាបានប៉ុន្តែនៅពេលដែលអាមេរិកឈប់វាយអ៊ីរ៉ង់គេចាប់ដើមគិតអញ្ចឹងស្ដាប់ធ្នាប់វាចាប់ដើមទឹកចាប់ដើមនេះបាទទឹកវាចាប់ដើមថ្លាប្រៀបធៀបទៅអានេះប្រៀបដូចក្មេងកុំនៅក្នុងគុំអាស៊ានបាទនៅក្នុងអាស៊ានមួយថាអានថាទៅវាដើរវាយគេវាយខោគេហើយតែគេមើលមកថានេះក្មេងបាត់ផ្សារបាទអញ្ចឹងប្រៀបធៀបស្មើនឹងក្មេងបាត់ផ្សារពួកក្មេងដាវសាំរ៉ៃតែអញ្ចឹងបាទជឿញចំណុចហ្នឹងខ្ញុំបានលើកម្ដងខ្ញុំថាពិភពលោកយើងនេះប្រទេសទាំង194នៅក្នុង UN ហ្នឹងគេគ្រប់ច្បាប់អន្តរជាតិហើយស្ថិតនៅក្នុងធម្មនុញ្ញរបស់ UN ធម្មនុញ្ញរបស់អាស៊ានហើយបើថៃខ្លួនឯងហ្នឹងជាសមាជិករបស់ UN ដែរជាសមាជិករបស់អាស៊ានដែរបែរជារំលោភទៅលើធម្មនុញ្ញរបស់អាស៊ានខ្លួនឯងរំលោភទៅលើធម្មនុញ្ញរបស់ UN អ្នកឯងគឺជាសត្វចម្លែកនៅក្នុងអាស៊ានបាទគឺអ្នកឯងស្មើនឹងសត្វចម្លែកមានតែសត្វទេដែលមិនទទួលយកច្បាប់មិនគោរពច្បាប់បើមនុស្សគឺរស់ក្រោមសង្គមសហគមន៍អន្តរជាតិក្រោមធម្មនុញ្ញអង្គការសហប្រជាជាតិក្រោមធម្មនុញ្ញរបស់ UN ធម្មនុញ្ញខ្លួនឯងថៃហ្នឹងក៏សិតតែអនុលោមទៅតាមយន្តការអន្តរជាតិច្បាប់អន្តរជាតិដែរមិនហេតុអីក៏ធ្វើអញ្ចឹងវាថាស្មើនឹងសកម្មភាពដូចសត្វបាទគឺមិនដឹងអីសោះតែម្ដងបាទគិតថាបំពេញនឹងយកបានប៉ុន្តែប្រកាសថាបើយើងនិយាយអំពីអ្នកចេះដឹងពិតប្រាកដរបស់ថៃនៅក្នុងសភាថៃបញ្ញវន្តចេះដឹងពិតប្រាកដខ្ញុំនិយាយតែអ្នកចេះដឹងពិតប្រាកដជាជនជាតិថៃប្រកបណាស់ថាគេមិនអាចធ្វើសកម្មភាពឈ្លានពានរំលោភរបស់កម្ពុជាបានទេព្រោះអីពិភពលោកនឹងមើលមកយើងថាជាសត្វចម្លែកបំពេញច្បាប់អន្តរជាតិសួរថាតើថៃនឹងត្រូវនៅក្រោម WTO អត់ឬពាណិជ្ជកម្មបាទរឿងនយោបាយនៅក្រោម UN អត់គឺនៅក្រោមយន្តការអន្តរជាតិទាំងអស់គណៈថ្នាក់ការទូតធ្វើការទូតទៅប្រជុំមហាសន្និបាតអង្គការសហជាតិចូលមួយគេមួយឯងដែរជាសមាជិកឯងប៉ុន្តែបើយើងធ្វើដូចរាល់ថ្ងៃនេះតើគេមើលមកថៃថាអ្នកឯងគួរតែជាមនុស្សឬគឺជាសត្វចម្លែកបាទអញ្ចឹងមានថាគេបញ្ញវន្តដែលចេះដឹងពិតប្រាកដថ្នាក់ដឹកនាំថៃខ្លួនឯងថ្នាក់ដឹកនាំនៅក្នុងតំបន់ឬជាអន្តរជាតិគេវាតម្លៃមកថា
ទង្វើរបស់អ្នកនេះគឺជាទង្វើមិនមែនជាមនុស្សមិនមែនជារដ្ឋដែលមាននីតិសម្បទាគ្រប់គ្រាន់នៅក្នុងអាស៊ានមិនមាននីតិសម្បទាគ្រប់គ្រាន់នៅក្នុងសមាជិក UN ទេគឺជាទង្វើរបស់ក្មេងពេលបាប់ផ្សារតែបងដែលសកម្មភាពដែលវាធ្វើទាំងប្រមាណមកលើកម្ពុជាយើងណាគឺដូចបងលើកឡើងមកហ្នឹងគឺក្មេងពេលបាប់ផ្សារសម្រាប់ដូចបងលើកឡើងគឺក្នុងរូបភាពបែបហ្នឹងគ្មានគុណតម្លៃចំណេះដឹងចំណេះវិជ្ជាបញ្ញវន្តជាកម្រិតអ្នកដឹកនាំរដ្ឋអីតលតែសោះបាទគឺបាត់ផ្សារសិក្សានៅទង្វើដែលធ្វើហ្នឹង